គឺយើងចូលមកដល់វិញ្ញាសាស្ត្រស្តង់ដារទី34មេរៀនទី1សូមឲ្យបងប្អូនសិស្សទាំងអស់គ្នាបើកសៀវភៅរបស់យើងនៅក្នុងទំព័រទី219ដើម្បីចូលមកចាប់ផ្ដើមអនុវត្តសិក្សាមេរៀនរបស់យើងមួយនេះតោះឥឡូវយើងចូលទៅក្នុងចំណុចមេរៀនរបស់យើងនេះនៅក្នុងចំណុចទី1គឺគេឲ្យយើងមើលនៅរូបភាពខាងក្រោមហើយជ្រើសរើសនៅពាក្យដែលត្រឹមត្រូវទៅជាមួយនឹងរូបភាពបែបនេះនៅក្នុងរូបភាពមួយនេះយើងស្គាល់ទេថាវាជាស្អីគឺជាម៉ាស៊ីនបូមធូលីហើយមែនទេច្បាស់ណាស់ទៅជាមួយនឹងរូបភាពបែបនេះក៏ប៉ុន្តែអ្វីដែលជាគោលគឺយើងត្រូវសិក្សាលម្អិតអំពីពាក្យថាពាក្យមួយណាដែលមានន័យសេចក្តីថាម៉ាស៊ីនបូមធូលីតោះឥឡូវយើងមកសិក្សានេះពាក្យថាសេថាគីគឺប្រែថាម៉ាស៊ីនបោកគក់เนาะនេញចាងកោទូទឹកកសនភុងគីកង្ហាល់ហើយឆង់សូគីគឺនេះម៉ាស៊ីនបូមធូលីនឹងហើយនឹងគឺជាចំឡើយហើយណាអញ្ចឹងវាអត់អីអាចកបាំងទេឲ្យតែយើងសិក្សាគឺយើងអាចឃើញនៅចម្លើយហើយអញ្ចឹងចម្លើយគឺស្ថិតនៅក្នុងលេខ4នឹងហើយណាអូខេបន្ទាប់យើងចូលទៅក្នុងចំណុចទី2ចំណុចទី2គឺយើងមើលទៅលើរូបភាពនេះដែលគេនិយាយពីណាមធុងសែងទាំងអស់អញ្ចឹងណាមធុងសែងបងប្អូនប្រុសហ្នឹងគឺមានចំនួនប៉ុន្មាននាក់មាន4នាក់មែនទេអញ្ចឹង4នាក់យើងមើលទៅលើកតាលេខ4គឺគេនិយាយពីលេខកូរ៉េសតហ្មងណាហាណាធូសេតនេតាសតយ៉ាសតអ៊ីលកូបយដល់អាហូបអញ្ចឹងលេខហ្នឹងគឺយើងត្រូវតែចេះចាំចំណាំឲ្យស្ទាត់ជំនាញហ្មងណាតោះណាអូខេអញ្ចឹងយើងមើលទៅលើពាក្យថាណេមួយមកបានហើយប៉ុន្តែកតានេះចំណុចនេះគឺជាចំណុចសំខាន់ម្ញ៉ាំងគឺអ្នកណាផ្ចង់នេះគឺប្រែថាដបអញ្ចឹងចំនួនអ្នកគឺផ្ដោតទៅលើមនុស្សម៉ានអ្នកអីចឹងណាផ្ចង់ដបមកដបពីរដបចឹងទៅអញ្ចឹងក្នុងនេះគឺគេផ្ដោតទៅលើណេម្ញ៉ាំងហើយមែនទេអញ្ចឹងចម្លើយគឺស្ថិតនៅក្នុងលេខម៉ានលេខ2មែនទេនេះណាំធងសៃងីណេម្ញ៉ាំងអ៊ីសំនីដាអញ្ចឹងយើងឃើញចម្លើយណាគេច្បាស់កឡែតតោះឥឡូវយើងចូលទៅក្នុងចំណុចទី3ចំណុចទី3យើងមើលទៅលើសកម្មភាពនៅក្នុងរូបភាពមួយនេះថាតើគេកំពុងតែធ្វើអ្វីគឺកំពុងតែទិញនៅខោអាវមែនទេនេះគេបញ្ជាក់ឬខោអាវទាំងអស់ហើយអត់មានអីទៅបបាទេប៉ុន្តែសកម្មភាពមួយដែលគេកំពុងធ្វើអីគឺទិញនៅខោអាវអញ្ចឹងយើងទៅមើលពាក្យថាណាថាទិញប៉ាល់តាគឺបោកគក់នៅខោអាវអានឹងអត់ត្រូវទេអត់ត្រូវទៅជាមួយនឹងសកម្មភាពមួយនេះទេមិនអញ្ចឹងណាសាដាទិញផលដាលក់ថប់ដាក្តៅឈប់ដាតិចណូសាដាទិញអញ្ចឹងអូតសឺសាកូអេស៊ីមីដាកំពុងតែទិញនៅខោអាវអានឹងឯងគឺជាចំឡើយដែលយើងត្រូវជ្រើសរើសវានោះទី3អូតសឺម៉ាន់ធឺកូអេស៊ីមីដានេះផលិតនៅខោអាវអត់មែនផលិតនៅខោអាវទេកន្លែងនេះមិនអញ្ចឹងណាអូខេអញ្ចឹងកន្លែងហ្នឹងអត់ត្រូវទេទី4អូតសឺថារីកូអេស៊ីមីដាអូតសឺថារីដានេះគឺប្រែថាអូតខោអាវអញ្ចឹងកន្លែងនេះអត់ត្រូវទេមែនទេកន្លែងហ្នឹងអត់ត្រូវទេព្រោះនេះគឺជាសកម្មភាពដែលគេកំពុងតែទិញអញ្ចឹងកន្លែងចំណុចទី2គឺជាចម្លើយដែលត្រឹមត្រូវហើយអូតសឺសាកូអេស៊ីមីដាអូខេតោះឥឡូវយើងចូលទៅក្នុងចំណុចទី4ចំណុចទី4គឺជាវិញ្ញាសាពាក់ព័ន្ធទៅជាមួយនឹងអីគឺភិនខាននេះគឺគេត្រូវការឲ្យយើងរកនៅចំណុចដែលខាចាងអាល់ម៉ាត់ណាចំណុចដែលត្រឹមត្រូវជាងគេបំផុតអូខេតោះឥឡូវយើងមកមើលផ្នែកខាងក្រោមពាក្យទាំង4នេះម៉ាជុងនេះគឺមិនជាប់ប្រឹមនឹងទេគឺមកនេះម៉ាជុងហាដាណាម៉ាជុងហាដានេះគឺប្រែថាទៅជួបផេអ៊ុងហាដាដែរផេអ៊ុងហាដានេះគឺប្រែថាជូនដំណើរឡើងយន្តហោះអញ្ចឹងណាឆូតេនេះគឺប្រែថាអញ្ជើញឆូតេហាដាណាត្រូវបានគេអញ្ជើញទៅណាទៅណីអញ្ចឹងទៅអ៊ីនសាហាដារាក់តាក់ស្វាគមន៍ជំរាបសួរអីណាអ៊ីនសាហេអូអញ្ចឹងទៅអូខេតោះណាឥឡូវយើងមកបកស្រាយនៅអត្ថបទបំពេញចន្លោះរបស់យើងផ្នែកខាងលើនេះពីចំណុចកន្លែងនេះរហូតមកដល់ចំណុចនេះមកអូខេបាទជីចាងធងយូកាមានន័យថាមិត្តរួមការងារជីបផ្ទះអ៊ឺរ៉ូទៅកាន់bla bla bla ហេតស៊ីមីដា
lại đi cú tại đã bị mùi ná không cho nó muốn đi tham mất rôm càng nghe đi bàn ấy tờ cam tia bàn ấy bàn tờ chụp tờ cam tia bàn chu nằm nào tờ cam tia bàn rịa tia tờ cam tia rồi mình xăm sao chẳng miền tay chột thề đi tê đại chia chấm lại để trầm trâu hai đây bàn dương ai vô nâng bàn đòi xa về chung nộp đại kê bình chuyện này thế kê bình chuyện này thì cái đây này càng trong bằng thèm tiến nè bàn dương hiên thành dương hiên dục chấm lại nâng tự đạo hoàng nâng á chẳng đã chỉ trang thông nhô cá chỉ pro chột thế rứ nè chột thế rứ dương vô rứ này chột thế rứ hết sừng đà khi nhom mất thẹ rôm càng nghe nâng cứ bàn anh chơi nhóm nâng á anh chơi nhóm tàu can tiệt thấy nhá mất thẹ rôm càng nghe cứ con anh chơi dương tàu can tiệt chẳng nông niên dương chia mất thẹ đại tàu can tiệt rồi bao mất thẹ đại ban anh chơi nó cứ dương tàu đại thực tế đôi chia mấy cái nó dương tàu lấy tiệt cái hái cu tại mày nè cái đạm máu nè thế xả khoa rìu sủ chẳng nhưng mà ta thùng nhố chỉ pé khao tê nên nè nấu pé đại nhóm thì chẳng chạp ảnh ứng tấu tao còi muối đó nhưng thà khao tê nên khá đá tấu mà nấy khao tê nấu pé đại nhóm tấu can tia mật hiện đó nha mày cứ nhóm bán tỉnh nè xa khặt semida xa đá bày tại tỉnh đó xa khá đi tấu tỉnh nè tấu tỉnh nơi thế sành chuyện nè rìu sủ hay sẽ chia hai nâng khoa yếu phải chờ thế chẳng có tới tên hay sẽ chia được phải chờ tới can tiêm mật hẹ có mọi đại được tê tích mới tới viêm sắm anh em ta mật hẹ sẽ lạnh rộp an nhé dương miền thực chặt bẻ đồn thế ná làm bay chỉ cái đồ ấy khác tới thì mới tới là o khác đây chẳng tới thấy nhé anh ấy cứ mật hẹ đây cái miền sân đàn chật lọ ok chẳng những khơi chấm lại khả năng ram bao giờ rồi sai hay mình chẳng ná chẳng chấm lại cứ thành khả năng lệch bày hai chốt thế nè chốt thế đó hết semi đà cứ chỉ chấm lại để trám trầu do lẽ bằng bao sân này những phương pháp bỏ sai từ này ở chỗ ba tới mệt theo rung càng nghe nó cứ ba lần chơi nhóm tới can tia hai nhóm nó phải để trong từ can tia mật hẹ nó cứ trong bàn tính nữa phải sẽ chia hai năng phải chờ tạm bấy chun rồi mật hẹ được đây toàn đấy đó ok ta lấy dân cho ta không chấm nói tí pram chấm nói tí pram dân phải cả bỏ sai nơi chấm nói chia sân mất này vô chấm sập ngày nè cho nên nhóm computer nó nghe nè hạt vònบางคนสถานนี้หากวันนี้คือปลายท้าศึกษาสลายอย่างนั้นนะคนแต่นเป้เด็กเกณฑ์นี่เปียถ้าหักวันเมานั่งอะหักวันนี้คือเมียนธานีดาเอ้ยเนี่ยธานีดานี่เตอนะเตอเรียนยังกี่ดาวเตลเปียนั่งนะหักวันนี้ธานีดาอันนั้นคือยังធ្វើការចំណាំចាំវាណាចាំវាឲ្យច្បាស់chẳng cái đà thà hạt hoàn nế thành niệm ní đà tớ sạch xa chẳng mau toàn đấy anh ấy cứ những trâu chạm chẳng mau chẳng những khơi chụp lái anh ấy hay mình chẳng đó ok chẳng bắt tọt máu kia bật chẹ lại đi hai đấy là đăng tha dân tớ đầm bay riêng cái bật chẹ tớ lên đi tí nè chul cần nó cứ chanh mà nè chôl tờ thơ cá chôl cái ta chôl nòng ní chôl cần ní chôl thơ cá chôl thơ cả chan nè món pe chôl thơ cả sikani of so cứ ăn miên pe têทำmón pe chôl thơ cả còn ăn miên pe tờ riêng tê đại xá pe bạc pe ấy chẳng tê còn ăn miên pe tờ riêng tê hai nèอย่างhai taken huê khá so computer pe đi đà chẳng những tha hai nhóm bàn tàu na từ riêng computer bằng toa pì dừng vô bằng toa pì nó còi kê mong tấn á tàu na tớ cứ tàu riêng này mình chắc nè nè tớ hãy tao nói dừng vô anh đi máu tớ riêng computer hay nó trong còi kê màu bằng toa pì tránh pì vừa ca chẳng có đàn miền pe về lía tớ riêng
មុនពេលដែលគាត់ចូលរៀនចូលធ្វើការងារទេអញ្ចឹងគាត់ទៅរៀនបន្ទាប់ពីគាត់ចេញពីធ្វើការទៅច្បាស់ហើយប៉ុណ្ណឹងណាអញ្ចឹងចំណុចដែលយើងដឹងថាត្រូវយល់ថានីដានេះគឺក៏យើងត្រូវសិក្សាអំពីពាក្យថានីដានេះគឺទៅណាទៅរៀនណាវាខុសពីខាដាណាថានីដាគឺទៅបដោតទៅរៀនអញ្ចឹងទៅថាញោអូដាទៅវិញទៅមកអីហ្នឹងអូខេយល់ហើយណាបងប្អូនសិស្សទាំងនេះអញ្ចឹងយើងសិក្សាអំពីពាក្យហាក់វ៉ាន់ទៅសិក្សាដោយផ្ដោតទៅលើថានីដានឹងឯងហើយយ៉ាងម៉េចណាទៅអ្នកដែលលោកគ្រូដាក់វងកញ្ចក់ជូនឲ្យហ្នឹងទៅណាទៅរៀននឹងឯងពូណេដាគឺយើងប្រែថាម៉េចគឺប្រែថាផ្ញើហើយពាក្យថាថេគីហាដានេះគឺរងចាំវាខុសពីគីតារីដាណាគីតារីដាគឺរងចាំតាណាម្នាក់តែបើយើងប្រើពាក្យថាថេគីហាដានេះរងចាំឱកាសខ្ញុំរងចាំឱកាសដើម្បីទៅធ្វើការនៅប្រទេសកូរ៉េយូរហើយអញ្ចឹងអបនឹងការរងចាំហ្នឹងក៏ខ្ញុំប្រឹងរៀនផងដែរនេះរងចាំឱកាសអញ្ចឹងណាតោះនេះបងប្អូនសិស្សនេះពោកូហាដាគឺធ្វើរបាយការណ៍វាស្មើសិនឆាំងហាដាដែរណាសិនកូហាដាសិនកូហាដាហ្នឹងគឺធ្វើរបាយការណ៍ដែរហ្នឹងហើយថាធ្វើរបាយការណ៍និងរាយការណ៍ណារាយការណ៍សិនកូហាដាហ្នឹងគឺរាយការណ៍ដល់ពាក្យថាពោកូហាដានឹងធ្វើរបាយការណ៍រាយការណ៍នឹងធ្វើរបាយការណ៍នៃវាស្ទើរតែប្រហែលគ្នាណាយើងយល់នៃសេចក្តីវាដោយយកចិត្តទុកដាក់ទៅបានដឹងថាអូរាយការណ៍ដូចថាយើងឃើញព្រឹត្តិការណ៍មួយកើតឡើងភ្លើងឆេះផ្ទះនៅតាណាមួយទៅយើងរាយការណ៍ទៅដល់ប៉ូលីសហ្នឹងហៅថាសិនកូហាដាអញ្ចឹងទៅអូខេហើយពោកូហាដានឹងធ្វើរបាយការណ៍ឲ្យមេអញ្ចឹងទៅណាតើណាអូខេអញ្ចឹងយើងច្បាស់ហើយណាហ្នឹងហើយហើយបន្តមកយើងឃើញចម្លើយហើយគឺស្ថិតនៅក្នុងលេខ1ថានិមនេះដាទៅរៀននឹងឯងដែលភ្ជាប់ទៅជាមួយនឹងហាក់វ៉ាន់នេះថានិមនេះដាច្បាស់ហើយណាអូខេតោះឥឡូវយើងចូលទៅក្នុងចំណុចទី6ចំណុចទី6គឺយើងមកមើលទៅលើការបំពេញចន្លោះមួយនេះហើយយើងសិក្សាពីពាក្យទាំងអស់នេះក៏យើងចេះហើយមែនទេឥឡូវយើងយកបកស្រាយចំណុចនេះសិនណានេះកន្លែងនេះណាសិកាអាកាសធាតុឈូមញ៉ាន់បានមកពីពាក្យអីគឺឈប់តាមែនទេនេះឈប់តាចេញមកឈប់តាហេតុអីបានវាដូរទៅជាអ៊ូដោយសារវាជួបជាមួយនឹងអ៊ឺមញ៉ាន់អានឹងយើងយល់ច្បាស់ហើយអត់អីទៅបបាក់ទេណាហ្នឹងហើយអញ្ចឹងបើសិនជាអាកាសធាតុហ្នឹងវាត្រជាក់ខុងវ៉ានីសួនច្បារជួយយកហានីដាអញ្ចឹងបើអាកាសធាតុត្រជាក់សួនច្បារវាម៉េចវាស្ងប់ស្ងាត់អត់សូវមានមនុស្សទៅទេលោកគ្រូទៅប្រទេសកូរ៉េមិនដឹងអូត្រជាក់ខ្លាំងមានណាទៅហាត់ប្រាណនោះទេនៅតែផ្ទះនឹងឯងអានឹងគឺវាអញ្ចឹងអ៊ុនដងហានិនស្រាមតូចាប់កោនេះកន្លែងនេះថាសំបីតែមនុស្សដែលទៅហាត់ប្រាណហ្នឹងណាដែលធ្វើការហាត់ប្រាណក៏តិចដែរដើរហាត់ប្រាណក៏អត់សូវមានចំនួនច្រើនដែរវាតិចណាsun check នេះគឺយើងប្រែថាដើរលេងណា sun check នេះយើងដាក់ដើរលេងណាអូនិនណាអូដាណាគឺចេញណាដាអូមកគឺចេញមកណាណាអូដាចេញមកស្រាមតូមនុស្សដែលចេញមកដើរហាត់ប្រាណណាដើរហាត់ប្រាណក៏យ៉ាងម៉េច option នេះដែរគឺគេផ្ដោតទៅលើអីគេឥឡូវយើងសិក្សាពីពាក្យផ្នែកខាងក្រោមសិនមើលខអ៊ីប្រែថាស្ទើរតែម៉ានីជាច្រើនអញ្ចឹងមកណាអាឆាជូជាញឹកញាប់ខាគឹមពេលខ្លះយូរម្ដងថាតើពាក្យមួយណាដែលសំដែលយើងត្រូវយកទៅដាក់ក្នុងការបំពេញចន្លោះមួយនេះដោយគេអត្ថបាយរាយសេចក្តីអស់រលីងពីផ្នែកខាងលើហើយនេះគេថាអាកាសធាតុណាបើសិនជាអាកាសធាតុត្រជាក់គឺវាមានភាពស្ងៀមស្ងាត់នៅកន្លែងសួនច្បារមែនទេអញ្ចឹងសំបីតែមនុស្សហ្នឹងដែលធ្វើហាត់ប្រាណគឺអត់សូវមានដែរវាតិច
ហើយនោះដែលចាញ់ទៅដើរលេងក៏ស្ទើរតែហើយមែនទេស្ទើរតែអត់មានឃើញទេគេមិនមែនច្រើនហើយជាញឹកញាប់ឬក៏ពេលខ្ល้ายទេឃើញទេនៅពេលដែលយើងឃើញអញ្ចឹងវាមានអារម្មណ៍មួយតាហាក់បីដូចជាកដាលវាលអញ្ចឹងណាអញ្ចឹងយើងព្យាយាមមើលហើយសិក្សាពីការបកប្រែពាក្យលម្អិតទៅអស់ទៅក្នុងនឹងអស់ទៅមានអារម្មណ៍ថាអូស៊ីផៃមែនទេអូខេចម្លើយគឺស្ថិតនៅក្នុងលេខ1នឹងឯងខអ៊ីមិនខអ៊ឺណាខអ៊ីណាខអ៊ីហ្នឹងហើយអូខេអញ្ចឹងច្បាស់ណាបងប្អូនសិស្សទាំងគ្នាតោះឥឡូវយើងចូលទៅក្នុងចំណុចទី7ចំណុចទី7គឺគេសួរតេតងទៅជាមួយនឹងអ៊ីផ្យោជីនិនមូសិនទឹកសិនិកាតើផ្លាកសញ្ញានេះមានអត្ថន័យយ៉ាងម៉េចយើងមើលទៅលើផ្លាកសញ្ញានេះយល់ទេអានេះក្បាល40កវ៉ាត់ណាហើយគេដាក់ចូលគ្នាមកក្បាល40កវ៉ាត់ណាយើងមើលឲ្យយល់ណាអ្នកខ្លះមើលមិនយល់ស្អីគេអាហ្នឹងអានេះបដកែបចូលទៅណាអញ្ចឹងវាពាក់ព័ន្ធទៅជាមួយនឹង40កវ៉ាត់សុវត្ថិភាពហើយរូបមួយនេះណាចំណាំចាំវាឲ្យអញ្ចឹងឲ្យស្រួលយល់អញ្ចឹងយើងមកមើលទៅលើចម្លើយមួយណានេះជំរើសមួយណាដែលជាចម្លើយចំណុចទី1នុភិនខ្ពស់ដែលខ្ពស់គុតកន្លែងនីកាថាដោយសារតែកន្លែងខ្ពស់ហ្នឹងណាអញ្ចន្ទេឬពាក្យថាភេអញ្ចន្ទេនេះគឺប្រែថា40កវ៉ាត់សុវត្ថិភាពហ្នឹងណាពេលនេះមេមិនមេដានេះគឺប្រែថាពាក្យនេះសេយោនេះសូមពាក្យនៅ40កវ៉ាត់សុវត្ថិភាពអញ្ចឹងគេថាដោយសារតែកន្លែងខ្ពស់ហ្នឹងគឺសូមពាក្យនៅ40កវ៉ាត់សុវត្ថិភាពវាសំទៅជាមួយនឹងអ្វីដែលគេនិយាយអត់ក្នុងនេះត្រូវអាហ្នឹងឯងគឺជាចំឡើយឃើញទេកដាលវាមួយទៀតបាទហើយអ្វីដែលជាកូនគឺយើងចេះពាក្យនេះអញ្ចន្ទេនេះគឺប្រែថា40កវ៉ាត់សុវត្ថិភាពហើយមេដានេះគឺប្រែថាពាក្យអីគេពាក្យនៅ40កវ៉ាត់សុវត្ថិភាពតោះណាអូខេអញ្ចឹងយើងឃើញចម្លើយរួចបាត់ហើយឥឡូវលោកគ្រូធ្វើការបកស្រាយនៅផ្នែកខាងក្រោមហេតុអីបានវាខុសនេះផាផ្ចំនេះគឺប្រែថាកំតិចហើយទីនេះគឺប្រែថាខ្ទៀតណានេះការនេះដោយសារតែខ្ទៀតនៅកំតិចពោអញ្ញន់ថាវ៉ែនតាសវត្ថិភាពណាស៊ឺសេយ៉ូអានេះពាក្យដែរប៉ុន្តែពាក្យទៅលើ40កវ៉ាត់សវត្ថិភាពពាក្យវ៉ែនតាអីចឹងទៅសំដៅពាក្យវ៉ែនតាមានពាក្យ40កវ៉ាត់សវត្ថិភាពទេអានេះបានពាក្យ40កវ៉ាត់សវត្ថិភាពនេះស៊ឺដាពាក្យវ៉ែនតាពាក្យមូអីហ្នឹងគឺយើងប្រើពាក្យស៊ឺដាតោះណាអូពាក្យច្រើនណាដែលយើងអ៊ីបតាក៏ពាក្យហើយស៊ឺដាក៏ពាក្យមេដាក៏ពាក្យអាហ្នឹងយើងសិក្សាបន្ថែមទៅមុខទៅគឺកាន់តែច្បាស់ហើយអ៊ីបតានេះគឺពាក្យអីគេពាក្យនៅខោអាវអ៊ីប៉ូយ៉ូអ៊ីអ៊ីអីអ៊ីប៉ូយ៉ូអញ្ចឹងទៅអ៊ីបតាអ៊ីវ៉ាយ៉ូអ៊ីប៉ូយ៉ូអាហ្នឹងណាអ៊ីប៉ូយ៉ូពាក្យនៅខោអាវអញ្ចឹងទៅអាហ្នឹងគឺប្រែតែពាក្យដែរពេលពាក្យនៅខោអាវដល់ពាក្យនៅវ៉ែនតាគឺស៊ឺដាដល់ពាក្យនៅ40កវ៉ាត់សភាពគឺមេដាឃើញទេវាមានរបៀបនៅក្នុងការប្រើប្រាស់របស់វាមិនថាស្អីក៏នេះពាក្យសិតវាមាននាមវាដែលត្រូវទទួលរងណាពាក្យវ៉ែនតាពាក្យ40កវ៉ាត់សវត្ថិភាពពាក្យខោអាវអញ្ចឹងណាអូខេអានេះគឺអត់ត្រឹមត្រូវទេណាអត់ពាក់ព័ន្ធទៅជាមួយនឹងរូបភាពមួយនេះទេមិនអញ្ចឹងណាច្បាស់ហើយបងប្អូនសិស្សទាំងនេះទី3យើងមកម៉ាន់ជីកាម៉ាន់ជីនេះគឺប្រែថាធូលីមែនទេម៉ានឺនីកាដោយសារតែធូលីវាច្រើនម៉ាស់គឺម៉ាស់ហ្នឹងណាស៊ឺសេយ៉ូនេះអានេះក៏ពាក្យដែរពាក្យម៉ាស់ពាក្យវ៉ែនតានឹងពាក្យមូអីហ្នឹងណាឃើញទេសូមពាក្យនៅម៉ាស់ពាក់ព័ន្ធទៅជាមួយនឹងរូបភាពនេះហ៎អត់ទេអញ្ចឹងវាអត់ត្រូវទេណាខាងក្រោម sorry នេះពាក្យនេះ sorry ប្រែថាសំឡេងដល់ពេល so សំឡេងដូចគ្នានេះសំឡេងគ្រូដាក់ឲ្យសំឡេង simada នេះប្រែថាខ្លាំង
ដោយសារតែសំឡេងវាលាន់ឮខ្លាំងអញ្ចឹងទៅណាគីម៉ាកេនេះគឺប្រែថាកាសត្រចៀកហ្នឹងណាកាសត្រចៀកគីម៉ាកេហាសេលសូមពាក់នៅកាសត្រចៀកនេះអានេះក៏ប្រើតែពាក់ដែរក្នុងករណីអញ្ចឹងណាហាដាហ្នឹងណាកាច់នៃអញ្ចឹងវាមិនមែនធ្វើកាសត្រចៀកទេគឺប្រែថាពាក់កាសត្រចៀកហើយដោយសារតែមានសំឡេងវាលាន់ឮខ្លាំងអញ្ចឹងយើងធ្វើការពាក់នៅកាសត្រចៀកកន្លែងការងារមួយចំនួនគឺលាន់ឡើងសឹងបាយត្រចៀកអញ្ចឹងគេតម្រូវឲ្យពាក់នៅកាសត្រចៀកនឹងឯងគេមកគេហ្នឹងណាអូខេអញ្ចឹងលោកគ្រូអត្ថបាយរាយសេចក្តីអស់រលីងហើយអញ្ចឹងអ្វីដែលជាគោលគឺយើងចាប់យកនៅចំណុចទី1ជាចំណុចចម្លើយត្រឹមត្រូវមកអញ្ចឹងចំណុចទី1គឺជាចម្លើយហើយនុភុនគូតស៊ីនិកាអានចន្ទទីរិលមេសេអូសូមពាក់នៅខ្សែស្វាត់សវត្ថភាពអញ្ចឹងយើងមើលរូបភាពក៏យល់ដែរមិនអញ្ចឹងណាអូខេតោះឥឡូវយើងចូលទៅក្នុងចំណុចទី8ចំណុចទី8នេះពាក់ព័ន្ធតែជាមួយអីគេឲ្យអាននៅអត្ថបទខាងក្រោមនេះណានេះផ្លាកសញ្ញាខាងក្រោមនេះហើយជ្រើសរើសនៅចំណុចដែលត្រឹមត្រូវអូខេអញ្ចឹងក្នុងនេះគេនិយាយស្អីគេផ្លាកសញ្ញាមួយដែលគេបង្ហាញអំពីអីគេ notebook នេះគឺយើងប្រែថាកុំព្យូទ័រយូរដៃនេះកុំព្យូទ័រយូរដៃឬក៏កុំព្យូទ័រ laptop notebook អូខេអានេះគឺកម្ចីចេញពីភាសាអង់គ្លេសទៀតណា Pilida បងប្អូនសិស្សទាំងអស់គ្នាយើងចេះអស់ហើយអានេះPilida គឺប្រែថាជូលហើយ Thurida នេះ Thurida មកពីពាក្យជូដាឲ្យជូលឲ្យខ្ចីអញ្ចឹងណាឲ្យខ្ចីឲ្យជូលហ្នឹងឲ្យខ្ចី Pilida ឲ្យខ្ចីយើងថាអានេះគឺគេដាក់ពីលើមកថាគេឲ្យខ្ចីនៅកុំព្យូទ័រយូដៃគេឲ្យខ្ចីណានេះហានគុកថេហាក់ឈូថូសខ្វាន់បណ្ណាល័យសាកលវិទ្យាល័យកូរ៉េអញ្ចឹងបណ្ណាល័យសាកលវិទ្យាល័យកូរ៉េហ្នឹងគឺគេឲ្យខ្ចីនៅកុំព្យូទ័រយូដៃហ្នឹងប្រើប្រាស់ឥឡូវយើងមកមើលថូសខ្វាន់អេសនិននៅបណ្ណាល័យហ្នឹងគឺអ៊ូរីហាក់ឈូហាក់សៃធឺរីកេ notebook ភិលយោជូភិរិយោធឺរីមនីដានេះគឺគេឲ្យខ្ចីនៅ notebook ទៅកាន់នេះអេគេទៅកាន់សិស្សនៅសាលារបស់យើងគេបញ្ជាក់ក្នុងនឹងអញ្ចឹងណាអូខេបន្ទាប់យើងមកមើល notebook ភិរិយោហាដានគឺប្រែថាត្រូវការណាហាក់សែងសិស្សដែលត្រូវការនៅ notebook ហ្នឹងណាគឺសូមមកនេះ OCCO សូមមកតាមនេះរោនេះតាមព័ត៌មានអានេះព័ត៌មានជាន់ទី1អញ្ចឹងសិស្សដែលចង់ខ្ចីត្រូវការខ្ចីនៅ notebook ហ្នឹងគឺមកនៅជាន់ទី1ចឹងកន្លែងនេះគេបញ្ជាក់ថាសយងសិកម្មការម៉ោងប្រើប្រាស់គឺគេកំណត់ពីម៉ោង9រហូតដល់ម៉ោងនេះម៉ោង20នេះគឺម៉ោង8យប់ណាហើយសយងរយោឈ្នួលអានេះសរយោយូបើយើងបកប្រែថ្លៃឈ្នួលទេណាប៉ុន្តែយើងបកប្រែថ្លៃប្រើប្រាស់អញ្ចឹងថ្លៃឈ្នួលហ្នឹងគឺ option នេះគឺ Murio ស្មើ Murio ដែរមានន័យថាអត់ free អត់គិតលុយទេតោះណាអញ្ចឹងកន្លែងដែលគេឲ្យខ្ចីនេះគឺហាន់គុកថេហាក់ឈូថូសខ្វាន់នេះគឺបណ្ណាល័យសាកលវិទ្យាល័យកូរ៉េតោះណាឥឡូវយើងមកមើលថាតើមួយណាដែលជាចម្លើយដោយគេចង់ដឹងថាសូមអានហើយជ្រើសរើសនៅចំណុចដែលត្រឹមត្រូវនៅផ្នែកខាងក្រោមអូខេ il chunge so notebook ពាក្យថា matkida នេះគឺផ្ញើប៉ុន្តែផ្ញើតុកណាផ្ញើតុក matkilsu ismida គេថាយើងអាចធ្វើការផ្ញើតុកនៅ notebook នៅឯជាន់ទី1បានគេមានព័ត៌មានដែលគេឲ្យយើងផ្ញើនៅ
កុំព្យូទ័រយូរដៃនៅជាន់ទី1ណាគេឲ្យរឿងខ្ចីតើអាហ្នឹងខុសបាត់ហើយមែនទេអូហូអាហុកស៊ីកាជីនូតបកគលស៊ុលស៊ុយស៊ីមីដានេះគេថាអាចប្រើប្រាស់នៅកុំព្យូទ័រយូរដៃរហូតដល់ម៉ោង5 4កន្លែងនេះមិនមែនម៉ោង9ទេណាម៉ោង8ទេម៉ោង20ហ្នឹងណាម៉ោង20ហ្នឹងគឺម៉ោង8ទេអញ្ចឹងកន្លែងហ្នឹងអត់ត្រឹមត្រូវទេមែនទេឆាន់ណននេះឆាន់ណន1000 វ៉ុនណោះឆាន់ណនឆាន់វ៉ាន់ណាប៉ុន្តែនៅប្រទេសកូរ៉េគឺអានឆាន់ណនណាឆាន់ណនឆាន់ណននលណេយ៉ាលោកគ្រូបញ្ជាក់បន្តិចណាពាក្យថាណេយ៉ាអាយ៉ាកន្លែងនេះគឺទម្រង់មួយដែលថាប្រែថាទាល់តែចុចទៅឬក៏ត្រូវតែចុចទៅកន្លែងនេះគឺយើងត្រូវតែឬក៏ទាល់តែក្នុងកន្លែងនេះលោកគ្រូនឹងបង្ហាញអំពីវេយ្យាករណ៍ឲ្យលំអិតជូនទៅដល់បងប្អូនសិស្សទាំងគ្នាអញ្ចឹងកន្លែងនេះគឺលោកគ្រូអត់ទាន់លំអិតជូនទេណាគ្រាន់តែប្រាប់បញ្ជាក់ថាកន្លែងហ្នឹងគឺយើងបកប្រែថាទាល់តែណាទាល់តែហើយចុចទៅនោះទៅបកគលភីលីលស៊ូអ៊ីស្មីរ៉ាអញ្ចឹងយើងបកប្រែកន្លែងនេះមកអនុប្រយោគកន្លែងនេះថាទាល់តែបងលុយណាណែតាបងលុយ1000 វ៉ុនបងលុយ1000 វ៉ុនទៅអាចឃើញទេទៅអាចខ្ចីនៅកុំព្យូទ័រយូរដៃបានអាហ្នឹងត្រូវអត់ត្រូវទេដោយសារអីកន្លែងនេះគឺអបសឹមស្មើមូរិយោដែរគឺគេ free ជូនឲ្យអត់មានបងលុយទេក្នុងការទៅខ្ចីនៅ notebook ហ្នឹងតោះណាកន្លែងហ្នឹងអត់ត្រូវទេអញ្ចឹង3វាខុសហើយមានតែចំណុចទី4តែគឺជាចម្លើយនឹងឯងតើណាឥឡូវវាត្រូវដោយហេតុអីហាន់គុកថេហាក់យោនេះហាន់ទុកថេហាក់យោហាក់សែងធឺរេកេ notebook គលភីលយោជុំលីដានេះវាមកពីភីលីដាបូកនឹងយោអនេះអជូដាឲ្យខ្ចីណានឹងហើយដោយដែលលោកគ្រូជម្រាបជូនហ្នឹងអានេះធឺរីដាគឺបានមកពីពាក្យជូដានេះតើណាអូខេប៉ុន្តែអានេះគឺជាពាក្យដែលគេប្រើគូសំណាពាក្យគូសំអញ្ចឹងគេថាឲ្យខ្ចីនៅ notebook នេះទៅកាន់សិស្សណាទៅកាន់សិស្សណាសិស្សសាកលវិទ្យាល័យកូរ៉េមែនទេនេះគេដាក់សេចក្តីនៅលើព័ត៌មានហ្នឹងគឺគេឲ្យសម្រាប់តែសិស្សដែលនៅសាកលវិទ្យាល័យកូរ៉េទេមិនមែនគ្រប់តែកន្លែងទេណាអញ្ចឹងសិស្សដែលនៅនឹងអាចខ្ចីនៅកន្លែងណាធូសខ្វាន់បណ្ណាល័យបានតើណាអានឹងឯងគឺជាចម្លើយច្បាស់ហើយប៉ុណ្ណឹងងាយកដាលវាលណាអូខេអញ្ចឹងចម្លើយគឺស្ថិតនៅក្នុងលេខ4នឹងហើយណាអូខេតោះឥឡូវយើងចូលទៅក្នុងចំណុចទី9ចំណុចទី9កន្លែងនេះគឺងាយស្រួលមែនទែនដោយយើងមកមើលនេះយ៉ាងហ្វាប្រែថាកុនហើយឆេមុកនេះគឺប្រែថាចំណងជើងនេះចំណងជើងយ៉ាងហ្វាអេឆេមុកគិនមូអត់សិនិកាតើចំណងជើងកុននឹងឈ្មោះអីគេចង់ដឹងថាចំណងជើងកុននឹងឈ្មោះអីនេះខ្យល់ណាំចានេះចូលណាំចាហ្នឹងអត់អីទៅពិបាកទេកដាលវាហ្នឹងចំណងជើងគេហ្នឹងបងប្អូនសិស្សទាំងអស់គ្នាចង់មើលចំណងជើងកុនហ្នឹងវាយទៅមានរឿងដែលមើលហើយអញ្ចឹងគេចង់ដឹងអាហ្នឹងអញ្ចឹងយើងមកមើលឯនេះមកមួយណាដែលដូចណានេះខ្យល់ណាំចាអ៊ីមីដាអានេះគឺជាចម្លើយអត់អីទៅពិបាកទេអញ្ចឹងសង្ខេបដោយសារតែវាស្រួលពេកណាអូខេតោះយើងឃើញចម្លើយហើយស្ថិតនៅក្នុងលេខ3នឹងហើយណាបាទតោះឥឡូវយើងចូលទៅក្នុងចំណុចទី10ចំណុចទី10យើងមើលទៅលើប្រយោគខាងលើសិនណានេះគេសំណួរស៊ូថាម៉េចថាថាណូវ៉ាខ្វាន់គេអ៊ីតនិនមួតស៊ីនីកាតើអ្វីដែលតាកតងទៅជាមួយនឹងពាក្យខាងក្រោមអញ្ចឹងពាក្យទាំង3នេះវាត្រូវទៅជាមួយនឹងពាក្យមួយណាសណាល់ថ្ងៃចូលឆ្នាំឈូសាក់ថ្ងៃបុណ្យសាក់ខាឋាន់ស៊ីននីល
cứ pra tha ngay cầm ná rồi bỏ phải bột ngay bật sột bỏ ống nữa nè bỏ bật sột giờ mà mơ bịa khang cào chăn thùng bật bày này bịa tao tao cho mùi nắng sần đàn bịa này khang lơ tê phun sụp tùm niêm tùm loạp có tao đai rồi đó khu ca vị sạ ca ngày cho sầm ra có ở tàu đai chấn miền tế nhón chả nhón cháo cứ ngày bẩn cứ chia bía để trem trấu tàu chùm muối nắng ở vậy để kỳ lợn láng hai càng lời nằng chấn chậm đái cứ thay nọc năng lết lại buồn nằng ấy ná ồ đã riêng trả niệm tịch ok chấn nhân khơi chậm lại thái bắt to máu cứ dân chỗ tập năng chậm nói ti đập mùi cho nói ti đập mùi ní cứ dân mơ tờ lơ chùm nói ca này nóm bình dùa bạc kê nì thì tha thơm xóm nhàng nghế al mặt chân al phi rơ khô rứt xịp xí ồ xóm chờ rơ nở bia đài trem trâu đài bình dùa này kháng hàng krao han châu cân bia tha mung thúc khá đà ní cứ bài tha sầm bẹt á là dân mơ sầm bẹt một sơ phật nân đề một ní cứ prai thá đại cô mẹ nè phật ní cứ đầm nân đề hơi cái ní cứ dân bỏ prai ta hơi mất sứ đà prai thá prai ná prai nó lại ní cứ dân prai thá bồn tai hơi rồi có bà dân vua dân vua thưa ca bỏ prai ní muốn cứ dân prai ní đào bình nhưng mơ tam cái lại thì sản chẳng á ok hai bắt tập máu tharin ní cứ sền han chok han chok từ mùi tiết đó nè từ mùi tiết nó chắc ní cứ thông tu lì nó chắc khả đá nhé từ tài thá thông tu lì hai thul hana thul sệt đó thul thulนี่คือปลายแต่ปีมีนะทุโลโดยปีคาราชิดาคือปลายทำใบจังเดียใบใจจะปีจังมาอิซอมุดได้โกลเตดานี่คือปลายทาดอกนั่นดอกหายซื้อนี่คือปลายทาสเซโทกูอินนิดาคือชีโอปกอต่อนะชีโอปกอจังยังmà mơ ca bỏ prài tôi có xong bật chạy chôn mà đong tiệt ná tiệt tuông tao cho môi nâng phải dột nó không phải dột và sân chơi miền im nị đá cứ giờ chạp đàm bỏ prài bị im nị đá mồn ná nhưng thua ca bỏ prài bị im nị đá mồn hai tao máu nhưng mơ lại cái bì nị tam pet lại cái bì nị cứ dương trâu tai đạ im nị đá lại nâng đá ná lại nị sư nấn thua cu im nị đá bàn tay kia ở đạ sừng cọt thô cu im ra cái lại đi mùi thế đòi xa té vì nâu không nông chừng cao và dột tay mùi chẳng kia sờ rộp vua tay mà đòn chẳng như chạp đám bỏ prai cái lại đi tìm mùi máu cứ chi ô bạc cò nè hai tờ máu lại đi tìm phí ná đai cái pra đòi đòn nè chẳng dùa đi đòi máu đòi đòn nấu đai côn đòi mặt hàng nó cứ sầm bẹt anh nó cứ chiều và có đây cái vô tập đam đại cô hai mặt hàng tí sầm bẹt tha tá cái cặp bông như bị rừng ấy lại dân mà mở biệt này hàng cào tận buồn mới mấy nè biệt hàng cho thuộc kỳ ô có bọt đai ná ai chăng đồ đi nhờ nhu nó cứ nhờ nhu miền các bà mặt hàng sầm bẹt hai mặt bà tiết cứ sầm rạp đỏ đại cô nữa á ok yan saki một to chạp hay pai sư cung rớt nắng sạch tập bia đại dương trớ riêng làm bay tay chầm niên từng bây giờ nâng đại miên không tay chầm niên từng ok chẳng dương con là khơi tháo sầm rạp đòn đại cố có dương đăng thá vì chỉ bập hẹn nhìn nhu đây mày nè khơi nhé nghe men tên sưng tham 300 bộ trai áp xên phao nâng nè kê prata cứ chia ô có pra là đòn đại cô đòi mặt hàng nó về sầm bẹt hai thà rân hàn châu mặt hàng tiệt đó nhá việc thông tờ lìa cứ trong về thà việc bài chụp piềm chụp pi chẳng á chẳng vậy chẳng á hai chẳng bay hai về
បំបែកជាពីរឃើញទេញញូមកខាងដំដៃគោលមកខាងទៀតសម្រាប់ដកដៃគោលហ្នឹងវាមិនមកខាងទៀតវាអញ្ចឹងណាយល់ទេអូខេហើយគឺជាឧបករណ៍ដែលគេប្រើប្រាស់ដកនៅដៃគោលឃើញអត់គេបញ្ជាក់ឲ្យច្បាស់អញ្ចឹងហើយហ្នឹងយល់ទេបងប្អូនសិស្សទាំងគ្នានេះលោកគ្រូបញ្ជាក់បន្តិចទាក់ទងទៅជាមួយនឹងឧបករណ៍នេះអានេះឆលគុកគីនេះឆលគុកគីនេះគឺយើងប្រែថាឧបករណ៍ពាត់ដែកនេះគឺជាឧបករណ៍ពាត់ដែកឲ្យងួរអីចឹងណាមានប្រភេទផ្សេងគ្នាឲ្យតែឧបករណ៍ពាត់ដែកគឺយើងប្រើពាក្យថាឆលគុកគីហ្នឹងហើយទី2ឆាងដូរីនេះគឺប្រភេទញញូជាលក្ខណៈទ្រង់ទ្រាយអញ្ចឹងណាទី3យ៉ាន់សាគីគឺម៉ូទ័រឆាបដែកគឺលក្ខណៈអញ្ចឹងណាផៃសឺអង្គមរឹតដែកគឺជាលក្ខណៈអញ្ចឹងដែលលោកគ្រូបកប្រែជូនកំបាញ់មិញណាហើយបងប្អូនចេះពាក្យថាឆាងដូរីប្រភេទញញូហ្នឹងគឺនេះលោកគ្រូបញ្ជាក់បន្តិចញញូអាចចេះនេះឆាងដូរីហ្នឹងណាយើងស្គាល់ហើយណាហើយម៉ាំងឈីក៏ញូដែរប៉ុន្តែញញូហ្នឹងគឺវាស្ប៉ែតសងខាងណាខាងនេះក៏ដំខាងនោះក៏ដំវាអត់មានចំពាមបំបែកជាពីរទេតោះណាអូខេឥឡូវលោកគ្រូសូមបង្ហាញអំពីការប្រែជូនម្ដងទៀតណាគឺជាឧបករណ៍តបមកឥឡូវនេះទី1លោកគ្រូបញ្ជាក់ណាគឺជាឧបករណ៍ទី2កន្លែងនេះមកដោយកន្លែងនេះខាម៉ាតាមពិតកន្លែងនេះគឺគេដាក់ថូគូអ៊ីមនីដាកន្លែងនេះមួយទៀតប៉ុន្តែដោយសារតែវាជាប្រយោគអត្ថបទតែមួយគឺយើងសរុបឡើងនឹងទៅគឺជាឧបករណ៍ដែលគេប្រើដំនៅដៃគោលដោយមកខាងទៀតហ្នឹងណាគឺសំប៉ែតហើយមកខាងទៀតហ្នឹងគឺវាធំទលាយដោយបំបែកជាពីរហ្នឹងណានេះវាមានការបំបែកចេញជាពីរដល់ជាពីរហើយគឺជាឧបករណ៍ដែលគេប្រើសម្រាប់ដកដៃគោលឃើញទេគ្រាន់តែបណ្ដឹងមកការបញ្យល់ពាក្យនេះគឺគេចង់ចង្អុលបង្ហាញពីឆាងដូរីហើយអញ្ចឹងចម្លើយគឺស្ថិតនៅក្នុងលេខ2នឹងយ៉ាងច្បាស់លាស់តែម្ដងឃើញទេតោះនេះគឺជាការបញ្យល់ពាក្យណាឲ្យច្បាស់ថាការបញ្យល់ពាក្យគេឌីមដាមទៅលើស្អីយើងចាប់យកអាហ្នឹងគឺជាចំណងមកទេអ្វីដែលសំខាន់គឺយើងចាំណាឆាងដូរីគឺប្រែថាញញូប៉ុន្តែញញូវាមានក្បាលមួយគឺសម្រាប់ដកដៃគោលក្បាលមួយទៀតគឺសម្រាប់ដំដៃគោលចឹងមកតោះណាច្បាស់ណាអូខេហើយខុសពីម៉ាំងឈីគឺដំសងខាងតោះបងប្អូនសិស្សគ្នាតោះយើងឃើញចម្លើយហើយបន្តទៀតលោកគ្រូឲ្យបងប្អូនសិស្សទាំងគ្នាមក search មើលនៅចម្លើយតាមបែបនេះឬក៏ក្នុងសៀវភៅរបស់យើងក៏បានហើយនេះគឺជាវេយ្យាករណ៍មួយដែលលោកគ្រូសុំឲ្យបងប្អូនលម្អិតជាមួយវាឲ្យកាន់តែច្បាស់ព្រោះវាសំខាន់ណាស់ក្នុងការប្រើប្រាស់ដែលយើងធ្លាប់ថាមកក៏យ៉ាត្រូវតែញ៉ាំអញ្ចឹងទៅត្រូវតែញ៉ាំទៅឆ្អែតអីចឹងទៅណាអូខេអញ្ចឹងទម្រង់មួយនេះគឺយើងយកកិរិយាសព្ទឬក៏គុណនាមបូកជាមួយនឹងអាយ៉ាអយ៉ាយ៉យ៉ាកុំច្រឡំជាមួយនឹងអាយ៉ាហាដាត្រូវតែគូតែហ្នឹងវាអត់ដូចគ្នាទេតោះណាហើយការប្រែគឺប្រែថាទាល់តែចុចទៅត្រូវតែចុចទៅអញ្ចឹងមកឥឡូវលោកគ្រូលើកឧទាហរណ៍ណែដានេះពាក្យដើមរបស់វាមិនណែដាអញ្ចេះណាយើងលុបដាចោលយើងដាក់ណែយ៉ាចេះមកនេះអញ្ចឹងយើងបកប្រែថាម៉េចអានេះហ្នឹងគឺថាទាល់តែនេះយើងយកនេះមកទាល់តែស្អីទាល់តែនេះទាល់តែបងលុយណាបងប្រាក់ទៅនេះចុងក្រោយនេះទៅមកទៅទិញបានអញ្ចឹងទៅគេឲ្យរបស់អញ្ចឹងទៅអាចចូលរៀនបានអីចឹងទៅតាមប្រយោគដែលយើងចង់ដាក់អញ្ចឹងទៅខុងពូហេយ៉ាទាល់តែរៀនណាទាល់តែរៀនទៅអាចប្រឡងអ៊ីបែថតពេចជាប់អញ្ចឹងណាខាដាទៅប្រែថាទៅយើងដាក់យ៉ាមកនេះយើងបូកជាមួយនឹងអាយ៉ាណោះ
khá giả toa tại từ tớp mấy tớp đoà chân từ khởi nhé hai khang crom nhưng bò co ya trâu tại nhằm trâu tại hộp chân từ tớp tớp chạy toàn ấy bằng bộ sân này hay là biết nó không ca práo khỏi dương vua lại tiện tuông tao cho môn đường vây cho co bao giờ nè chẳng cái lại đi dương miền chết cứ dương còn đại trà màu chỉ ca sai trời ở tổng bạ thế á hay không pu hada chẳng không pu hada vì bị chọt ta đói ha nè chọt đói hada chẳng không pu hada dương bầu cho môn đường gió giả gió giả chẳng gió chụp đường a đấy cứ việc tao chia hề chẳng chẳng hay ban tao chia không pu hề hề giả kha giả dương lốp đa tránh ở sáu xã chẳng xã chụp nâng xã bầm rùi châu kia tao chia khá giả chẳng màu hai anh ấy mọc coi giả vì lợt mà tiền sòng bây mình chọt tại đói sạc đà cao bị ồ á việc bầu cho mùi nướng ó giả tao chia mọc có giả chẳng màu toàn ấy lại nắng chứ bá mình đang ọt ấy tờ một ba thế nó dân chlong cắt lần mà có cô ở đây hãy tiệt tôn tao cho môi ca một bài nắng cứ miền thiệp nghe sưu đề những chỗ đó tiệt tôn tao cho môi nắng tùm rón toa tái cho chói tập hay rứ co trâu tái cho chói tập cứ miền sẵn thán lẹt nạ trung trình trẻ đàn bày ở can này cho bác lực rôn nói mọi bóng ôn xa được nế tờ sắc xá pí u tờ hò nè cao tờ hò trong nói ti môi đây là rôn lợn máu bằng hàng cho nằm níคือเชียประโยคได้เมียนเราขนมวิญญาณบางอย่างมันนะฉะนั้นเนยนี่เตาตายจำนายตั้งแต่บังประมวยป้อนวอนโนติบอกเกอร์พิลิสูอิสมิดาเติบอาจเห็นไหมเติบอาจใช้ในคอมพิวเตอร์อยู่ได้บ้านเคยไหมอันนั้นคือลำนวนแบบหนึ่งยังมาเมื่อครั้งคราวตีปีตอเกเฮียตาเตาเฟอตาเตาแต่เนี่ยตาเตาแต่เฟอโดยมาได้เตอทุบพิกซีฮาเมฮับชักฮาซูอิสอยเนี่ยเติบอาจประลองจอบนะฮับชักฮาดานี่ประลองจอบนี่อีไปทับพยัดทับพิกซีฮามนี่ประลองจอบทับพิกบ้านโทรไม่เตอบันยังอาจประลองทับพิกบ้านเนี่ยสมนูchẳng á ta dừng trâu tại phơ đôi mà đây tới từ lon cho thập thạch bán nữa không dừng phơ mấy giờ là điện dừng trâu tại sắc xa mình chắc nè lấy chầm lái này giờ simi không vui hay giá trâu tại nè trâu tại rồi có toa tại nè toa tại mấy toa tại prang riêng á topic si ham mê ham sắc hal suy sim ít sao giờ tớp ai thấy nhé tớp aiประลองจอบตัวแต่ปรังปลายรินเติบอาจลองชอบตอนนี้อะไรหนึ่งยาสมีของบุยยะทอพิกซีฮอมเมทำชอบฮาสูอิสซอโยจังเตอร์เคยไหมช่างบาฮัดเป็นนังบอลบอลสั่งเนี้ยอันนั้นจะน้อยตีใบให้จะน้อยตีบุญจองกลายเก๋ถ้ายอควานี้อิสซอยาตัวแต่เมียนนะตัวแต่เมียนไอตัวแต่เมียนลิคัชลองแดนเธอรุ่นนาราปเตะกราวนะคาซูอิสซอยเติบอาจเติบปเตะกราวบ้านใบยังอ่อนเมียนลิคัชลองแดนคือมันอาจเติบปเตะกราวบ้านที่ตอนนะจังให้มันนักเปย์ได้ยังปลองชอบที่เอาเยอะเฟ้อเนื้อยอควันคือลิคัชลองแดนนั่นเองสบายเนาะบางบอลเสือเนี้ยเคยไหมนี่คือเชียร์ไว้จะcó đại dương trâu tài riêng chỉ đại khá tiệt tôn tới mùi nắng giá giá do giá đại miền này sẽ đại tha toàn tái cho chơi tớp rồi có trâu tái cho chơi tớp cho bà nó ok ai bắt top được rồi xong ai mong bỏ sang thằng đĩa màu sắc sang pi phi là cái nóng bây giờ xa là bao giờ nu cứ mình chào tới phi nè ok phi thì muối cứ ốt sớt tharidaคือแปลท่าอดคออ่าวมาจุงงาดาเตอจูบเพ
Thê u Nga đà chun đầm nà hạc văn nê thani đà tơ riêng Thê kỳ hà đà rong cham nâng rong cham ọc cá đôi đà là cửu bình dùa chân kỳ tari đà rong cham đá rong cham là nam mà nè ô nhung cùi rong cham còn dù ai ở toàn khởi màu ấy chẳng á anh ấy cứ dân pra tờ lỡ kỳ ta ri đà toàn đó á ok khi mà kê nó cứ pra tha ca trở chỉ á hay mát kỳ đà nhà tộc che mộc chầm non chờ sắc kha than xin nil ngay cầm ná là bao bột cứ ngay bột bột sốt nữa nè chal cookie những ô bọc bọt đài trang đô rì nhớ nhú miền ba đo đại cổ đôi bằng hai nó còn rụp hiệp chẳng á John Saki mà tớ chạp phai sử bằng cung rật ok chẳng bia là bao giờ cứ miền tram té đọc bùn bia rề đại dương trấu sọc xà hãy bạc trái anh qua tam nâng máu dương trẻ bia trẻ về có cho tụi bọ trái xịt hỏi đó ok chào không qua sao anh nhong bạn ôn bọn nó đi nông bè đà trời anh vọt riêng cứ dương trời tại prang ai ở bị smart phim chia xa trong còi sầm rạp bọn nó đi pro ở cả ballon vẹn mà phải bảy ní cứ chiều cả lò khăng mầm phật sầm rạp của dương tụi này đó hay lúc rồi lực chun mà đòn hai đòn tiệt ná cứ chiều cả lò sầm rạp dương khăng mầm phật để dương trời tại prang prang to su rồi vẹn mà phải bảy chấm nôn nẹt ballon cứ miền tram tại mà mớn promote bọn nẹt để trắng ở cả lò khăng mình tên chỉ tu tới cứ miền pi tụi bảy mớn nẹt bài chọnของการประลองอ่ะจังปะปาสำราญประเจนยัวในเปลี่ยนจอบครั้งเหมือนแต่จังไงโซมาปนเฮียปรังยังเมรินวิญญาสารหนึ่งเมรินวิญญาสารได้เตาโยกเตาประลองหนึ่งให้มวยเต็ดคอมเพล็กนะคือเตาแต่อันวัดเตาจมูกหนึ่งแต่จำเนียงคือสำคัญครั้งบ่มพอดสำหรับอ้อยบนโอนออกนี้แต่ตัวโยกนู่บางส่วนที่ยังควักหาเตาจมูกหนึ่งแต่จำเนียงคือพอลปะปาสำหรับยังก็โดยเชียโซนโดยตะคณีได้จังเรียนประดากลมเท้าจำดอยประลองตองตีมบุยชัวพายจับประดามแต่จำเนียงออดเดส่งเจียมรองให้ประลองเตียนจังนะให้ยังดอลไงจิตประลองจิตดอลเลยไงตีดับใบนี่คือยังอดเมื่อรัตพอลไงตีดับใบอะเราครูส่งไปเจียจังไงตีดับใบคือยังหนึ่งอดเมื่อรัตพอลถ้าตายยังประลองไงน่ะจอมประตูเหล็กมานนะยังเมื่ออันนั้นครูนไอจอมประตูเหล็กมานเวนประมาณไอ้นั่นคือเป็นนัดเมื่อไอ้ใช่ปะโดยตามนั่นให้ก็จิตไงแต่ปนงอกนี่เตรียมนะเตรียมคุณไอเมนเทนให้น้องนี่คือคอนแต่ไปเจียจูนเตะนะไอสมปรังต่อสู้เรียนจมูกน้ำเมรินบ่เชิงได้ลูกครูบ้านด่าจูนเอานกหนึ่งตึงออกเดียบพอนะออกคนไอสมสำนักออกกรุบนี้สำรามในเรื่องไตรยุคนี้ไงตีประมุยขายปีปอนมาไพ่ประมวยสองสำนักอันยองเรียกออกเดียนะบัดงงเงินชังสันให้ผมบอกนาจังสูเราครูอาจสูบานะปีปอนมาไพ่ประมวยเราครูก็มีการรีบจำเอาปนออกนี้บ้านในเนาแต่จำเนียงเตรียมประลองตองตีปีผ่องแดนะสำหรับปนซับระบอบกรุ๊ปตัวคือมีเมรินเตียงอ่อนหนึ่งทำไปมาอ่านวัดต่อเติมจมูกลูกครูให้แต่จำเนียงสมบัติเจียมาลองให้ลองติดเติมจมูกหนึ่งการเตรียมครูนตกจิมุนคือการให้ความครูน
การnày nòm khuôn cứ sụp khăn khăn bọc phốt xâm rạp oi bồn bồn nó nè mà một vừa cả ăn quạt nâng tại mà đó nè hay trong sắc xa rò bò lục rú cứ miền đầu khả năng nâng cứ miền tay chấm điên chẳng tới nhưng mà tay chấm điên mê riêng tay chấm điênแต่đã màu hồ hái สำหรับ oi bồn bồn nó nè bàn cả ăn quạt tay chấm điên cứ สำคัญต่อเราเมนเทนนี่ตรองจะน้อยชากิโซเกการแนะนำครูนการแนะนำครูนเล็กมวยใบยังคว้าจะรออะไรการแนะนำครูนนี่คือโซนแต่รองจังปนน้องนี่เตรียมการแนะนำครูนี่คือสำคัญคลั่งบ่มพอดการแนะนำครูนปีอันยอสิมิกามานาซอพันกาสิมิดาเชอิรมันสารานิมิดาชนนคัมโบเดียสวัสสิมิดาเชกองเงินปัตตมงชิปังนิมิดาเจดามนะอันนั้นคือชีการแนะนำครูนนี่คือสัตว์เจเมรินแนะนำครูนจังการแนะนำครูนคือยังตระดังทัตตายังตระแนะนำปีไอคลานะการแนะนำครูนน้องเปียสาขมายนั่นคือมีอันตีมวยจำเรียบสูตีปีรีในบานชูชั่วโมงระบบขยมคือขยมมาปีประเทศกัมพูชีใช่ไหมสระกำนาระบบขยมคืออายุนานไม่จังมั้งอายุไงคูไงกำนาระบบขยมกำปัวประมาณตรงงอนประมาณจำนองอยู่โนโจจัดขยมมันตอนรีบการหรือก็รีบการรุ่ยเฮยครูซาระบบขยมมีสมาชิกประมาณขยมเรียนภาษากระเรียนแปลประมาณขยมช่องตัวทั่วการเราก็เตะกระเรเปอร์เซ็นต์บาลกตะกายเจริญขยมหนึ่งปรังปลายเรียนทั่วการไอออปีสมาร์ทเพียบโซมช่วยนายนอมพองนั่นคือเชียจำนวนแต่จำเนียงได้ปนออกนี้เติมทั่วการอ่านวัดตัวตาหนึ่งนั่นนะไอชั้นปนออกนี้เติมเตรียมครูนตกจิตมนนานาคลาแต่จำเตี่ยตรงแต่จำนวนการนายนอมครูนตีมุ้ยอัญญาสิมิกาแม่เนะโอเคตีมวยอันยอสิมิกาตีปีมานาซอพันกับสิมิดาตีใบเชอิรมันชัวนานาเกอุทธรกรูจังสารานเชอิรมันสารานนิมิดาขยมบานมาปิดแต่การบัจีฉะนั้นคัมโบเดียสวัสสิมิดาจังมาดอเปลตีพรามเชกวางเงินบัตรมองชิปังนิมิดาตามนั้นนะอายุระบบขยมเชนายนันอย่างดามอเชนายนั่นอายุระบบขยมเสริญทัศสลิมิดาวดอยจังนะเชไซเงรันไงคู่กำนัดบ่เยอะไงยังเก่าด้วยเนอะเชไซเงรันชอนกูแปกพาสกุยอนยูวอลโอลิมิดาได้จังมาลูกครูเรียงเลื่อนเช็คได้ซาแต่ขนมเมรินบ่เยอะตามเป็ดวิมีนสลับสอบกรุบนกขนมหนึ่งนะยาเซลยังอีกเซลปนโปรเปลนะbạn Luna ở cồn lục rù ok ở bàn chụp một lục rù còn tại ai bằng hàng nọc bạn á ở secret đôi khi là mấy bạn khơi một khi tam lại hỡi là lục rù ở đòi khơi một tiết mà chạy và đòi tới ok ta bọn ná miền sầm nú tại chừng nói chừng ở nước sù lục rù bạn á cho nên tao đi cư chi chừng này sầm khăn sầm ra cả phần lon khăng bầm phật nó tăng tì piนี่คือหล่อหน้าได้เราครูจำเรียบชวนตลอดปนออกเรียนจังทาโซเกชากิโซเกนี่คือสำคัญได้ยังอายุเป็นตุบานหล่อนะส่งไปเชียร์มาดอนดองเตี้ยก็สัญญาณคว้าคาตัวจมูกจนเลยตัวนี้คือสเปรย์ใหญ่คือมันอาจจะหมกจับบานหล่อเตี้ยนะโอเคจังการแนะนำครูนได้เราครูรีจามจองกรองเชียเมรินคือเมียนเอาขนมดีนะไอ้ปนออกนี้โจลมาศึกษายังเมียนกรมศึกษาในขางแต่จำเนียนจังนี่เวศึกษาแต่จำเนียนเราบอกเราครูเวมาไพ่ใบจำนวนซาได้โจลเอาขนมนี้มาโรยกาวสับมวยเนี้ยได้กระโปรงตาเรียนให้เตะตรงตาจมูกยังแคดเราเมียนวัดแต่เมียนเอาขนมนี้สาบนะเนี่ยบัตรทำบองจะเซบัตรทำบองอย่างไม่ไปเลยเนี่ยไม่กำปงจามอย่างไม่กระจายอย่างไม่กำปงทอมนมเป็นตะกาวซิมเรียบไอ้นั่นกูมีซับหัวหายกันเอาโครงนี้ตายมาดองไอ้โครงด่าเลอนี่เกณฑ์เต็กได้ซาแต่ไอ้ซาโครงเอาบัตรบองจังด่าเลอตีมวยไปได้แต่
នេះណាចឹងយើងឃើញចឹងបងប្អូនអរនេះត្រូវស្វែងយល់ពីចំណុចកន្លែងនេះទាំងអស់ដើម្បីលម្អិតការងាររបស់យើងទាក់ទងទៅជាមួយនឹងការណែនាំខ្លួនណាបើសិនជាខ្វះខាតទៅជាមួយនឹងការណែនាំខ្លួនគឺមានផលពិបាកខ្លាំងបំផុតតើមែនទេណាចឹងអត់បានទេហើយបងប្អូនអរនេះត្រូវត្រឡប់ងាកទៅមើលនៅមេរៀនរបស់យើងដែលយើងបានសិក្សាមកហើយកន់ហើយកងទៀតអនុវត្តហើយអនុវត្តទៀតបើពុំដូច្នោះទេគឺនឹងមានផលពិបាកសម្រាប់យើងអូខេឥឡូវយើងត្រឡប់មកមើលមេរៀនរបស់យើងលោកគ្រូសូមបើកឲ្យបងប្អូនទាំងអស់នេះបានលឺសំឡេងក្នុងនេះតែម្ដងពាក់ព័ន្ធទៅជាមួយនឹងមេរៀនរបស់យើងណាមេរៀនរបស់យើងសូមបើកសំឡេងឡើងនេះតិចសិនហើយចឹងយើងអាចលឺសំឡេងដែលលោកគ្រូដាក់ឲ្យចេះ 해보세요. 네, 자기소개를 하겠습니다. 안녕하십니까. 만나서 반갑습니다. 제 이름은 사란입니다. 저는 캄보디아에서 왔습니다. 제 고향은 바텀봉 지방입니다. 제 나이는 35살입니다. 제 생일은 1989년 6월 5일입니다. 제 키는 175cm입니다. 제 몸무게는 75kg입니다. 제 취미는 독서입니다. 저는 아직 결혼하지 않았습니다. 제 생일은 1989년 6월 5일입니다. 제 가족은 모두 7명 있습니다. 아버지, 어머니, 형 1명, 누나 1명, 여동생 1명, 남동생 1명, 그리고 저 있습니다. 저는 한국어를 배운 지 6개월 됐습니다. 저는 한국에서 일하러 가고 싶습니다. 만약에 사장님께서 저를 채용해 주시면 열심히 일하겠습니다. ត្រឡប់ទៅវិញណាសូមបញ្ជាក់ជូនដល់បងប្អូនអរគ្នាថាតកតងទៅជាមួយនឹងការរៀននេះគឺយើងត្រូវបំពន់ឲ្យខ្លាំងតកតងទៅជាមួយនឹងឆាគីសូខេគឺការណែនាំខ្លួនដោយដែលលោកគ្រូបានដាក់ផ្នែកខាងនេះចឹងណាគឺខ្លាំងបំផុតតកតងទៅជាមួយនឹងការណែនាំខ្លួនបើបងប្អូនអរគ្នាខ្សោយទៅជាមួយនឹងការណែនាំខ្លួនគឺស្មើនឹងធ្លាក់ដោយអូតូតែម្ដងពាក់មួយក៏មិនអាចជួយយើងបានដែរណាចឹងហើយសូមបង្វឹកសមត្ថភាពខ្លួនឯងឲ្យខ្លាំងជាទីបំផុតហើយបន្ទាប់មកដោយតែមើលនៅក្នុងរូបសូមអធិស្ឋានបាត់សម្លេងបាត់ទៅហើយអត់លឺទេអូខេសាប់តិចគឺណាបងប្អូនទាំងអស់នេះលើលោកគ្រូទេមែនទេគ្រូតែទៅគ្នាអញ្ចឹងយើងមាននៅក្នុងនេះដែលជាការណែនាំខ្លួនក៏ដូចជាសំណួរចម្លើយសួរទៅវិញទៅមកអីហ្នឹងគឺលោកគ្រូមានទាំងអស់សម្រាប់ឲ្យបងប្អូនអរគ្នាបានធ្វើការអនុវត្តជាមួយនឹងវគ្គសិក្សារបស់យើងតាមរយៈ Telegram នេះតែម្ដងណាហើយនេះគឺជាវិធីសាស្ត្រដែលលោកគ្រូរៀបចំឲ្យបងប្អូនអរគ្នាបានការអនុវត្តនៅក្នុងនឹងនេះសពគ្រប់បែបយ៉ាងដែលយើងអាចបានធ្វើការអនុវត្តលុបឥតទាំងអស់តែម្ដងអូខេចឹងអត់មានអីទៀតទេណាលោកគ្រូសូមចាប់ប៉ុណ្ណឹងហើយសូមសំណាងល្អសម្រាប់បងប្អូនទាំងអស់គ្នាសូមជោគសូមជ័យស្រីសុស្ដីគ្រប់គ្នាផងណាចឹងយើងមាននៅក្នុងនេះដែលជាការណែប៉ុណ្ណឹង